តទស្សនិកជនជាទីគោរព pandemi នៅពេលនេះបែបផនទៅនឹងគណនេយ TikTok របស់សារព័ត៌មានរុស្ស៊ី RT 1 Sputnik ត្រូវបានរាយកត់ទុកនៅភូមិសាស្ត្រមួយចំនួនក្នុងតំបន់អឺរ៉ុបដែលតង្វើមួយនេះត្រូវបានធ្វើឡើងដើម្បីជាការដាក់ទណ្ឌកម្មពីសំណាក់សហភាពអឺរ៉ុបមកលើប្រទេសរុស្ស៊ីដែលបានវាយប្រហារទៅលើប្រទេសអ៊ុយក្រែន យោងតាមការចេញផ្សាយរបស់សាパដាមីនអធីនៅព្រឹកថ្ងៃទី1ខែមីនាឆ្នាំ2022បានឲ្យដឹងថានៅថ្ងៃនេះគណៈនៃ TikTok របស់ខ្លួនត្រូវបានរាំងខ្ទប់ឬมันដំណើរការនៅក្នុងភូមិសាស្ត្រមួយចំនួននៅសហភាពអឺរ៉ុបมันត្រឹមតែគណៈនៃ TikTok របស់សាパដាមីនអធីប៉ុណ្ណោះទេសម្ប័យតែគណៈនៃរបស់សាパដាមីនស្ពុតនេះក៏ត្រូវបានរាំងខ្ទប់ដូចគ្នាថ្មីៗនេះឆានែល YouTube របស់សាパដាមីនអធីត្រូវបានរាំងខ្ទប់រាប់មេតិការទាំងអស់សម្រាប់ប្រទេសដំបានអឺរ៉ុបដែលទង្វើមួយនេះត្រូវបានធ្វើឡើងដើម្បី ជាការដាក់តនកម្មពីសំណាក់สหភាពអឺរ៉ុបមកលើប្រទេសរុស្ស៊ីដែលបានវាយប្រហារមកលើប្រទេសអ៊ុយក្រែនកូនបញ្ជាក់ផងដែរថាទីភ្នាក់ងារសារព័ត៌មានរដ្ឋរបស់រុស្ស៊ី TAS បានបញ្ជាក់ជាផ្លូវការនៅថ្ងៃច័ន្ទសប្តាហ៍នេះប្រមាណថ្ងៃនេះមានក្រុម hacker អាណាមិកបានវាយប្រហារមកលើគេហទំព័ររបស់ខ្លួនហើយនៅថ្ងៃនេះគឺក្រុម hacker បានយកឈ្នះក្រុមអ្នកការពីនិងបានធ្វើឲ្យគេហទំព័រគាំងកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលឿន២អាហារ